ព្រឹកថ្ងៃប្រហ័ស10កើតខែចេសឆ្នាំអាសាញ់សតស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី5ខែមិថុនាឆ្នាំ2025នេះឯកឧត្តមថៅជាតិថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមដោយទទួលបានការឯកភាពអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំគណៈប្រតិភូក្រសួងធនធានទឹកនិងឧតុនិយមជួបប្រជុំធ្វើបទបង្ហាញនិងពិភាក្សាការងារក្នុងក្របខ័ណ្ឌឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ដឹកនាំដោយឯកឧត្តមអ៊ិតសារ៉ុមប្រធានបដូវវេនឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់នៅសាលប្រជុំនៃទីស្តីការនាយករដ្ឋមន្ត្រីវិមានសន្តិភាពសូមជម្រាបថាកិច្ចប្រជុំនឹងពិគ្រោះយោបល់ដ៏មានសារៈសំខាន់នេះដើម្បីប្រមូលនូវធាតុចូលលើបរិបទជាក់ស្ដែងនានាក្នុងក្របខ័ណ្ឌសមត្ថកិច្ចរបស់ក្រសួងធនធានទឹកនិងឧតុនិយមជាពិសេសចំណុចពាក់ព័ន្ធនឹងការបង្កើតសហគមន៍កសិករប្រើប្រាស់ទឹកក្នុងមូលដ្ឋានការថែទាំឧបករណ៍សម្ភារៈបូមទឹកការស្ដារការថែទាំប្រព័ន្ធប្រឡាយទឹកស្ថានីយបូមទឹកការគ្រប់គ្រងធនធានទឹកនិងការអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រដែលបានលើកឡើងដោយប្រតិភូគណៈបកនីមួយៗនៃឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់សូមបញ្ជាក់ថាឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់ត្រូវបានបង្កើតឡើងដោយព្រះរាជក្រឹត្យលេខ នស រកត 0823202064 ចុះថ្ងៃទី26ខែសីហាឆ្នាំ2023ដែលមានសមាជិកមកពីគណៈបកនយោបាយទាំងឡាយដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាព្រមទាំងគណៈបកនយោបាយផ្សេងទៀតដែលបានចុះបញ្ជីត្រឹមត្រូវតាមច្បាប់ជាតិធរមាននៃព្រះរាជាណាចក្រកម្ពុជាការបង្កើតឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់គឺក្នុងគោលបំណងលើកស្ទួយរបបនយោបាយប្រជាធិបតេយ្យសេរីពហុបកដើម្បីប្រមូលធាតុចូលនៃទស្សនៈពហុគំនិតជាប្រយោជន៍ដល់ការស្ថាបនាជាតិ